ភូមិស្រះពោមានទីតាំងភូមិសាស្ត្រនៅជាប់នឹងតំបន់អរុណធានភ្នំប្រជាទ្រពឬហៅថាភ្នំឧដុង្គប្រជាជនជាច្រើនគ្រួសារនៅតំបន់នេះគឺប្រកបរបរសិប្បកម្មតម្បាញសម្ភារៈប្រើប្រាស់ធ្វើអំពីស្លឹកចាក់និងវល្លិ៍តាំងពីយូរយារណាស់មកហើយដល់ចេះពីដូនតាគាត់តតគ្នាមកម្លេះតែមុខរបរសិប្បកម្មនេះអាចជួយគ្រប់គ្រងគ្រួសាររបស់ពួកគាត់គ្រប់គ្រាន់ដែរទេតើអាញាធិមូលដ្ឋានមានជួយរកទីផ្សារពួកគាត់ដែរទេដូច្នេះតាមទស្សនៈជុំនឹងកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដូចតទៅមុខរបរខ្ញុំចេះហ្នឹងតាំងពីដូនតាចាស់ចាស់មកចេះមករហូតតតគ្នាហើយអ្នកស្រុកហ្នឹងក៏គេធ្វើដូចគ្នាអញ្ចឹងដែរភាសាតែមុខរបរហ្នឹងធ្វើឲ្យជីវភាពគ្រួសារខ្ញុំធូរធារហើយកូនរៀនហ្នឹងក៏ស្រួលដែរចាអ្នកស្រីផូសុខាមានកូនចំនួន5នាក់នៅក្នុងបន្ទុកអ្នកស្រីក៏ដូចជាអ្នកស្រុកទាំងអស់នៅក្នុងភូមិស្រះពោស្រុកពញាលើខេត្តកណ្ដាលនេះដែរមានមុខរបរធ្វើស្រែចម្ការហើយនឹងមានមុខរបរបន្តបន្សំដ៏សំខាន់មួយទៀតគឺការតម្បាញកន្ត្រកធ្វើពីស្លឹកចាក់និងវល្លិ៍ដោយសារការងារតម្បាញនេះហើយបានធ្វើឲ្យជីវភាពរបស់អ្នកភូមិស្ទើរតែទាំងអស់នៅទីនេះមានភាពល្អប្រសើរដោយក្នុងមួយថ្ងៃពួកគាត់អាចរកបានថវិកាជាមធ្យមប្រមាណជា10,000រៀលដែរពីមុខរបរនេះអ្នកភូមិស្រះពោមានទីតាំងភូមិសាស្ត្រនៅជាប់នៅតំបន់អរុមរិទ្ធានភ្នំព្រះរាជទ្រព្យឬហៅថាភ្នំឧដុង្គតាមការឲ្យដឹងរបស់អាជ្ញាធរមូលដ្ឋាននៅក្នុងតំបន់នេះមានប្រជាជនជាច្រើនរយគ្រួសារប្រកបរបរសិប្បកម្មតម្បាញសម្ភារៈប្រើប្រាស់ធ្វើអំពីស្លឹកចាក់និងវល្លិ៍ថ្នឹងមុខរបរតម្បាញសម្ភារៈសិប្បកម្មរបស់អ្នកស្រុកនៅទីនេះមានតាំងពីយូរយារណាស់មកហើយដោយពួកគាត់បានចេះធ្វើតកូនតចៅដើម្បីជួយលើកស្ទួយជីវភាពគ្រួសារក្រៅពីមុខរបរធ្វើស្រែចម្ការអាជ្ញាធរមូលដ្ឋានក៏បានរួមចំណែកយ៉ាងសំខាន់ធ្វើឲ្យជីវភាពរបស់ប្រជាជននៅតំបន់នេះមានភាពល្អប្រសើរដែរដោយបានបំផុសឲ្យប្រជាជនប្រកបរបរនេះនិងជួយរកទីផ្សារឲ្យទៀតផងចំពោះបញ្ហាជីវភាពរស់នៅក្នុងភូមិទាំង3ភូមិនេះគឺឃើញថាមានការប្រែប្រួលច្រើនដែរកន្លងមកនឹងឃើញថាមិនទាន់មានអីដែលទីផ្សារសេរីមិនទាន់មានអីនឹងគឺបងប្អូនមិនសូវផលិតទេបាទដល់ពេលក្រោយមកខ្ញុំបានធ្វើការផ្សព្វផ្សាយតាមរយៈថ្នាក់ខេត្តថ្នាក់ក្រសួងអីចឹងទៅឲ្យគេជួយធ្វើការផ្សព្វផ្សាយបន្តទៅឃើញថាការផលិតរបស់បងប្អូននឹងចេះទៅលក់ចេញចឹងទៅមានទីផ្សារអីគាត់បើចឹងទៅតាមការឲ្យដឹងរបស់អ្នកស្រុកថាការដើមឡើយនៅទីនេះសម្បូរវត្ថុធាតុដើមសម្រាប់ផលិតសម្ភារៈសិប្បកម្មទាំងនោះណាតែក្រោយមកវត្ថុធាតុដើមទាំងនោះក៏បានបាត់បង់អស់ទៅជាហេតុធ្វើឲ្យពួកគាត់បង្ខំចិត្តទិញវត្ថុធាតុដើមពីបណ្ដាខេត្តផ្សេងៗមកវិញវត្ថុធាតុដើមដឹកពីកញ្ចេះ1គីឡូ3,000រៀលក្នុង1គីឡូធ្វើបានកត្រក3តូចហើយធំធ្វើបាន2ចំពោះវត្ថុធាតុដើមនេះគឺថានៅក្នុងពីដើមមកគឺយើងអាចរកបានធាតុដូចជាវត្ថុនឹងវត្ថុវត្ថុជីវវត្ថុជីវនឹងគឺអាចរំយោមកធ្វើជាកត្រកនឹងវត្ថុធាតុដើមនឹងតែដល់ឥឡូវនេះវាក្រដល់ក្រនឹងបងប្អូនទៅទិញពីបណ្ដាខេត្តផ្សេងៗមកយកមកផលិតនឹងមិនជួបការលំបាកអីទេបាទព្រោះថាវាមានម៉ូយធាតុដូចជាមានម៉ូយអញ្ចឹងគេដឹងអញ្ចឹងទៅគេយើងខ្វះយើងទៅប្រាប់គេគេឥឡូវស្រួលយល់ថាទូរស័ព្ទមានទូរស័ព្ទតែទៅគេដឹកយកមកឲ្យយើងចំណែកផលិតផលសិប្បកម្មដែលអ្នកស្រុកនៅតំបន់នេះផលិតបានមួយផ្នែកពួកគាត់លក់ទៅតាមតំបន់អរុមនិឋានទេសចរដែលនៅក្បែរភូមិនិងមួយផ្នែកទៀតមានអតិថិជនមកប្រមូលទិញតាមផ្ទះហើយយកទៅលក់នៅតាមតំបន់ទេសចរសំខាន់មួយចំនួននៅក្នុងប្រទេសនិងនៅតាមទីផ្សារក្នុងរាជធានីភ្នំពេញដោយសារការលក់ដូរធ្វើតាមរយៈឈ្មោះកណ្ដាលដូច្នេះហើយទើបធ្វើឲ្យផលិតផលសិប្បកម្មទាំងនោះមិនសូវបានថ្លៃរួចបរំដែរពូព្រោះទីផ្សារជូណាទៅរបស់យើងទងថ្លៃតិចទៅគេឲ្យថោកដល់នេះយើងយកសើចំណេញពូថាចលក់ទៅក៏ត្រក់មួយចំណេញអាន1,000ទេទីផ្សារខាងឲ្យជូណាឲ្យដើមជូណាដឹកទៅកំងយើងថាឲ្យប៉ណេះដល់ដឹកទៅឲ្យតែដើមទិញនៅនឹងអត់សើចំណេញអញ្ចឹងទៅខុសទៅដល់ឯនៅរៀងរាល់ឆ្នាំក្នុងពិធីបុណ្យអំទូកអំបុកប្រប្រទីបនិងសំពះប្រខែគឺជាឱកាសដ៏ល្អមួយសម្រាប់អ្នកស្រុកនៅភូមិស្រះពោក្នុងការនាំផលិតផលដែលធ្វើបានមកលក់ឲ្យអតិថិជនទាំងខ្មែរនិងបរទេសដែលមកកំសាន្តក្នុងពិធីបុណ្យនេះ
ก็ต้องยมจำเรียบบองโดยทักยมมันลุ่ยตีนี่คือบานแต่ได้บนอมตุกเตอตายมันลุ่ยรอไงรอใครเตมันชั่งบานแต่มาดองโดยทักมันลุ่ยในวัดนี่ตังปิดโดนตาเมาหล่อหดดอกยมการอมตุกไงน้ำมันลุ่ยไงหนังบ่อเตก็ติ้งขมายยืนก็ช่วยติ้งต่างอ้อคณีโดยทักวัดโจจัดแล้วบองบานดังนับบองส้มเอาไปรอท่าไปบ้านช่วยเอาสำรู้เอาปุกยมบานลุ่ยตามจางพลรอชั่งอ้ำตามก้าวดังฟินเนลุแทนมีนประจิจุนขมายจิจารันบางเงี้ยมกปราพระตัตพอลสับกันดังขมายยืนผลัดบ้านปลุกแทนเวียมีดำไรสำรมคุณเพียบก่อนล้อให้จ้องเลือกดำกลางสนาได้ระบอกขมายยืนติดพองจำนายไอจุนบริติเวงก็นิยมจนจันปราพระตัตพอลได้ขมายยืนผลัดได้ที่พิเศษคือมนตรีบกเล็กบริเตได้บำเพ็ญการเงี้ยในตามสถานทูตองการกระทำไปบ้านนั่งแน่จุนดุยจ้าขยมีรำท่าจังเอาบานสนาดได้พักขมายเจอไงจะติดปลาเต้คือเจียดมนางในตักจัดขมายเจอได้คำประทึกจ้าคือละหมอมกูซ้ำนางดมไหลระบอบระบอบหันนั่งจ้าปาปริบเทียบเต้นึงระบอบได้ยังนอมโจปีบอเต้ท่าขโมยยุลเคยท่าเบียมีดมไหลยังไม่ได้ไหมจ้าคือระบอบนี้อัทไลโดยระบอบบอเต้บอระบอบบอเต้ทไลบอนี้คือกูซ้ำให้นางซ้ำนางกำลังแดเจ็บประหลาดยังเธอจ้าสำหรับประชาชนในพงศ์สระโภมีนเอาไว้ดัดเธอเอาปูกรดมีนจัดสบายดีเลยจีเจียงได้มีนตีพซาสำหรับลูกหลานพอลสมกรรมเธอได้ได้ได้กอดแก้ตั้งปีโดนตาปูกรดมนุษย์บาตุเจียปุกอดเมียนกาตอนตะแอคลาฟิกาหลังทลายวัฒนธิดาอุ่นคลาก็ได้ชิ้นนี้ติดติดนุกมุกระบอได้ปุกอดเจนี้บานเพื่อเอาสมาชิกมันแน่ในขนมครุษาระบอปุกอดเมียนกาเงินเพื่อต่างออกนี่ชีพเซ็คเม่งเม่งกลายเป็นการศึกษาเนื้อสลายหายปุกเกเมียนกาเงินเพื่อเนื้อเจติดบานกำไรสำหรับกุญกงการเรียนสดพ้องนั่งมันยกเปลือกตุ่มเนื้อเตอร์ประพฤติอำเภอมันขอบใบปะปอลดอกสุนกุมจิตติดพ้อง